សេអូនហើយតើឯងទ្រាំនឹងទង្វើចឹងចឹងទៀតបានដល់ពេលណា មីងចង់ឲ្យក្មួយឯងរៀបការជាមួយកូនមីង តែខ្ញុំដូចជាមិនហ៊ានទេមីង ចាត់ទុកថាជួយមីងណាមីងសម្លឹងឃើញតែក្មួយឯងទេ ដែលជាមនុស្សល្អអាចទុកចិត្តបាន តែខ្ញុំគិតថាដូចជាមិនសមទេណាមីង ក្មួយដឹងអត់មនុស្សដែលល្អដូចក្មួយចឹងមានតម្លៃណាស់មីងសង្ឃឹមថាក្មួយនឹងអាចជួយមីងបានចាត់ទុកអសងគុណមីងចុះណា បើអញ្ចឹងខ្ញុំគួរធ្វើមិនទៅណាមីង មីងចង់ឲ្យរៀបការ ការកាន់តែឆាប់កាន់តែល្អ សេអូនចាត់ទុកថាធ្វើនេះដើម្បីអ្នកមីងទៅចុះ ម៉ានុតជាសង្សារខ្ញុំម៉ាក់ក៏ដឹងហើយបើឲ្យខ្ញុំដេញនាងទៅអញ្ចឹងខ្ញុំធ្វើអត់បានទេម៉ាក់ កូនឯងគិតមើលខ្លួនឯងថាត្រូវធ្វើម៉េចតែកូនឯងត្រូវចាំកូនធ្វើឲ្យកូនប្រសាម៉ាក់ខូចចិត្តម៉ាក់ប្រាប់ឲ្យហើយបានហើយ ម៉ាក់ម៉ាក់ហើយចុះឥឡូវប្រឯងសាកខ្ញុំកើតអត់ឥឡូវប្រឯងសាកខ្ញុំហើយមកទាត់ម៉ែឲ្យខ្ញុំក៏ត្រូវគ្នាតែគាត់ឆ្លោះគ្នាលេងបានសាកទៀតឡ ខ្ញុំចង់សួរបងឯងថាកាលសាក់ឲ្យខ្ញុំទាន់ម៉ែឲ្យខ្ញុំក៏ត្រូវគ្នាអើអូនឯងជួយនិយាយមកអូឯងតិចមើលបងឲ្យអូខ្ញុំគាត់សម្រួលអារម្មណ៍តិចសិនទៅ